បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្លាំង007សូមបង្ហាញនៅរថយន្តមួយគ្រឿងបាទទៅរៀបចំរួចរាល់បាទចំណុះ3តោនកន្លះឆ្នាំ05បាទមកបាំងកន្លះប្រភេទឡានក្រដាសពុនបាទរៀបចំរួចរាល់ស្អាតបាទ3តោនកន្លះបាទហើយមកបាំងកន្លះទៀតបាទផ្នែកខាងក្នុងកាប៊ីនវិញបាទយើងមើលទាំងអស់គ្នាគឺស្អាតបាទសមរម្យបាទពូកកម្មញីបាទតាប់ឡូបាទឡាយឈើបាទទ្វារជញ្ជាំងទ្វារបាទស្អាតអត់មានឆ្កុតអត់មានអីទេបាទមានឡាយឈើបាទតិចទ្វារមានពុកអត់មានអីទេបាទសូមបញ្ជាក់បាទឡាននេះឡានស្អាតបាទពុកម៉ែបងប្អូនដែលមានបំណងចង់ទិញដាច់វ៉ៃដូក៏ដូចជាបងមលួសបាទសូមអញ្ជើញបាទឃ្លាំង007អូតូនៅខាងលិចវត្តក្មួយបាទសាក់ស៊ីខាងក្រោមបាទស្អាតស្មើបាទសាក់ស៊ីខាងក្រោមស្អាតស្មើហើយឡាននេះមកជាមួយនឹងឈុតទូតែម្ដងយើងឆាប់ចាប់ជាមួយនឹងឈុតទូក្លាសេបាទតែឈុតទូក្លាសេហ្នឹងគឺយើងដំឡើងដល់ផ្ទាល់ដៃតែម្ដងបាទជើងក្រោមជាទៀសប៉ុងបាទអត់មានលេចជ្រាបប្រេងទេបាទអត់មានពុកអត់មានធ្លុះធ្លាយទេបាទហើយសូមធានាជូនថាមិនមែនជាឡានកាត់ត2 3កបិតអីទេបាទសូមបញ្ជាក់បាទប៉ុងជើងក្រោមបាទស្ងួតប៉ុងអត់មានហៀប្រេងលេចប្រេងនេះទេបាទទូក្លាសេបាទទូក្លាសេគឺជាទូដែលយើងដំឡើងដោយផ្ទាល់ដៃតែម្ដងបាទទូនេះគឺស្អាតណាស់បាទអត់មានច្រេះអត់មានពុកអីទេបាទមើលតែដៃទ្វារដៃអីទៅបាទយើងមើលបាទមើលទាំងអស់គ្នាគឺស្អាតក្នុងទូគឺស្អាតតែម្ដងបាទបាតក្រោមគឺមានភ្លីត្រឹមត្រូវបាទងាយស្រួលពុកម៉ែបងប្អូនផ្ទុកទំនិញបាទជាប្រភេទសាច់ក្លាសេបាទគ្រឿងសមុទ្របាទអាចមកមើលជាមួយនឹង3តោនកន្លះឈុតទូក្លាសេនេះបានបាទពិតជាស្រស់ស្អាតណាស់បាទទូគឺឡាយពណ៌ក្រហមបាទទូនេះគឺស្អាតណាស់បាទយើងពិនិត្យមើលបាទភាពជាក់ស្ដែងបាទសាក់ស៊ីខាងក្រោយផ្នែកខាងស្ដាំបាទស្អាតអត់មានពុកអត់មានអីទេបាទគឺស្អាតស្មើបាទស្អាតស្មើតែម្ដងបាទយើងពិនិត្យមើលទាំងអស់គ្នាអាចពិនិត្យមើលបានបាទបងហើយសូមបញ្ជាក់ផងដែរថាឡាននេះគឺឡានស្អាតបាទឡានស្អាតតែម្ដងបាទអត់មានពុកអត់មានអីទេបាទធានាជូនថាមិនមែនជាឡានកាត់តពី3កបិតទេបាទសូមបញ្ជាក់បាទយើងមើលកាប៊ីនខាងក្នុងផ្នែកខាងស្ដាំវិញម្ដងបាទពូកកាមញីបាទអត់មានរហែកលាត់ឡាញអីទេបាទគឺលងស្រិលតាប់ឡូគឺឡាយឈើបាទឡាយឈើស្អាតបាទជញ្ជាំងទ្វារខាងស្ដាំបាទហើយបតង់ចុចបញ្ជាកញ្ចក់គឺឡាយឈើបាទឡាននេះគឺឡានស្អាតបាទពុកម៉ែបងប្អូនដែលមានតម្រូវការដឹកគ្រឿងសមុទ្រគ្រឿងក្លាសេគ្រឿងអីហ្នឹងគឺត្រឹមត្រូវហើយបាទជាមួយនឹង3តោនកន្លះ05នេះបាទជើងក្រោមបាទអត់មានពុកអត់មានអីទេបាទពុកម៉ែបងប្អូនដែលមានបំណងចង់ទិញដាច់វ៉ៃដូក៏ដូចជាបងលួសបាទសូមអញ្ជើញឃ្លាំង007អូតូនៅខាងលិចវត្តក្មួយបាទសូមអរគុណ។